វាសួរបងប្អូនថ្ងៃនេះយើងនិយាយអំពីប្រាក់ដុល្លារយើងនិយាយពីដុល្លារខ្លាំងនិងដុល្លារខ្សោយដែលមែនទេទៅប្រាក់ដុល្លារវាមានខ្លាំងមានខ្សោយទៅតាមគោលនយោបាយរូបិយប័ណ្ណរបស់សហរដ្ឋអាមេរិកដែលសហរដ្ឋអាមេរិកប្រើប្រាស់វាក្នុងការជួយសង្គ្រោះសេដ្ឋកិច្ចសម្រួលសេដ្ឋកិច្ចឬក៏ប្រឆាំងនៅក្នុងអតិផរណាអញ្ចឹងនៅពេលដែលដុល្លារខ្លាំងក៏មានផលប៉ះពាល់ដុល្លារខ្សោយក៏មានផលប៉ះពាល់ដែរតែថ្ងៃនេះយើងមកជជែកគ្នាអំពីវិស័យចលនាទ្រព្យធៀបជាមួយនឹងប្រាក់ដុល្លារតើមានរឿងអីខ្លះដែលអាចកើតឡើងចំពោះវិស័យចលនាទ្រព្យពេលដែលដុល្លារខ្លាំងឬក៏ពេលដែលដុល្លារខ្សោយសូមបើកបំពង់កញ្ចក់មែនតើវិស័យចលនាទ្រព្យវាផ្សារភ្ជាប់ជាមួយនឹងរឿងជាច្រើននៃប្រព័ន្ធសេដ្ឋកិច្ចពេលខ្លះសេដ្ឋកិច្ចកើនឡើងយើងក៏ឃើញតម្រូវការចលនាទ្រព្យក៏មានការកើនឡើងដែរពេលខ្លះសេដ្ឋកិច្ចធ្លាក់ចុះប៉ុន្តែការចាក់បញ្ចូលប្រាក់ចូលទៅក្នុងប្រព័ន្ធមួយដែលហៅថាចូលទៅក្នុងលុយទៅក្នុងវិស័យចលនាទ្រព្យក៏មានដែរដែលធ្វើឲ្យតម្រូវការប៉ោងឡើងឲ្យតែមានតម្រូវការតម្លៃរបស់ចលនាទ្រព្យគឺមានការកើនឡើងអញ្ចឹងយើងនឹងនិយាយទាំងអស់តែម្ដងដំបូងដៃខ្ញុំចង់ឲ្យបងប្អូនមើលរូបភាពមួយតើតើជាមួយនឹងដុល្លារខ្លាំងនៅក្នុងពេលបច្ចុប្បន្ននេះខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចសម្រាប់ដុល្លារបច្ចុប្បន្ននេះវាធ្លាក់ចុះឬក៏វាខ្សោយធៀបជាមួយនឹងតម្លៃអតិផរណាមានន័យថាតម្លៃមុខទំនិញទាំងអស់មានការកើនឡើងលើសអំពីប្រាក់ដុល្លារប៉ុន្តែបើសិនយើងធៀបជាមួយនឹងរូបិយប័ណ្ណឬក៏យើងហៅថាសង្គ្រាមរូបិយប័ណ្ណឬក៏ផលប៉ះពាល់តាមគោលនយោបាយរូបិយប័ណ្ណរបស់សហរដ្ឋអាមេរិកយើងឃើញថារូបិយប័ណ្ណមួយចំនួនទៀតដែលពឹងផ្អែកឬក៏មានការពឹងពាក់ទៅលើគោលនយោបាយរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកគឺរងផលប៉ះពាល់ខ្លាំងអញ្ចឹងដុល្លារនៅក្នុងពេលបច្ចុប្បន្នគឺខ្លាំងធៀបជាមួយនឹងរូបិយប័ណ្ណដទៃមិនមែនខ្លាំងធៀបជាមួយនឹងអតិផរណាទេឥឡូវយើងមើលរូបភាពទី1យើងឃើញប្រទេសជប៉ុនបច្ចុប្បន្ននេះតើទៅជាមួយនឹងផលប៉ះពាល់នៃការកើនឡើងនៃប្រាក់ដុល្លារដែលធ្វើឲ្យលុយរបស់ជប៉ុនធ្លាក់ចុះរហូតដល់ទៅ 25% មានន័យថាបើពលរដ្ឋរបស់ប្រទេសជប៉ុនឬក៏ពលកររបស់យើងមានលុយ 1000 យ៉េនតម្លៃលុយនៅក្នុងពេលបច្ចុប្បន្នបន្ទាប់ពីទទួលរងផលប៉ះពាល់នៃការកែប្រែគោលនយោបាយសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកលុយ 1000 យ៉េនរបស់គាត់នឹងមានតម្លៃពិតប្រាកដតែ 750 យ៉េនតែប៉ុណ្ណោះដោយនេះយើងអាចមើលឃើញតម្លៃពិតប្រាកដរបស់លុយយើងតាមរយៈការផលប៉ះពាល់នៃយន្តការនៃវត្តរបស់ប្រាក់ដុល្លារនៅពេលដែលវាឡើងខ្លាំងតាមរយៈគោលនយោបាយនៅពេលដែលសហរដ្ឋអាមេរិកកំពុងតែប្រឆាំងជាមួយនឹងអតិផរណាវាធ្វើឲ្យតម្លៃដុល្លារខ្លាំងរឿងដុល្លារខ្លាំងវាមិនមែនតែត្រឹមជារឿងរបស់ដុល្លារទេប៉ុន្តែវាជាការនាំចេញនៅអតិផរណាទៅសកលលោកផងដែរនាំចេញនៅអតិផរណាតម្លៃលុយសហរដ្ឋអាមេរិកកើនឡើងតំណែងសម្រាប់សហរដ្ឋអាមេរិកធ្លាក់ចុះប៉ុន្តែបណ្ដាប្រទេសទាំងអស់ដែលពឹងផ្អែកលើចំនួននៃការប្រើប្រាស់ប្រាក់ដុល្លារកាន់តែបដូរប្រាក់បង្កើននៅតម្រូវការនៃប្រាក់ដុល្លារធ្វើឲ្យរូបិយប័ណ្ណរបស់ខ្លួនឬក៏ប្រទេសខ្លួនធ្លាក់ចុះយើងឃើញជប៉ុនដក 25% រឿងបន្ថែមទៅនេះគឺតើទៅជាមួយនឹងវិបត្តិថ្លៃដើមតើទៅជាមួយនឹងការនាំចូលសម្រាប់ប្រទេសដែលគាត់ទៅទិញទំនិញច្រើនយកមកផលិតឬក៏ទិញទំនិញឬក៏របស់ប្រើប្រាស់ច្រើនយកមកចូលនៅក្នុងស្រុកអញ្ចឹងគាត់ត្រូវប្រើប្រាស់ប្រាក់ដុល្លារប្រើលុយរបស់ខ្លួនចំនួនច្រើនទៅដូរប្រាក់ដុល្លារនៅក្នុងបរិមាណមួយហើយបរិមាណរបស់ប្រាក់ដុល្លារនោះទៅទិញកាន់តែច្រើនទៅទិញនៅទំនិញដដែលដើម្បីយកចូលមកហ្នឹងគឺជាវិបត្តិដើមបើបន្សំនេះក៏វាតេតិនជាមួយនឹងអន្តៈបំណុលដែរប្រសិនបើប្រទេសហ្នឹងគាត់ជាប់លំពាក់មានបំណុលសាធារណៈជាប្រាក់ដុល្លារច្រើនឬក៏បំណុលឯកជនក៏ជាប្រាក់ដុល្លារច្រើនដែរវាធ្វើឲ្យមានវិបត្តិសេដ្ឋកិច្ចផងដែរយើងអាចមើលឃើញការផ្លាស់ប្ដូរយើងអាចមើលផលលំបាករបស់រូបិយប័ណ្ណនៅពេលដែលប្រាក់ដុល្លារកាន់ប៉ុន្តែក៏មាននេះដែរក៏មានហេតុផលស្រួលដែរសម្រាប់ប្រទេសខ្លះណាក៏វាធ្វើឲ្យប្រភពចំណូលមានភាពល្អដែរតែសម្រាប់ប្រទេសខ្លះទេឧទាហរណ៍ប្រទេសចិនក៏ធ្វើឲ្យប្រាក់យន់របស់គាត់នឹងថោកធៀបជាមួយនឹងប្រាក់ដុល្លារកាលរយៈពេលប្រហែលឆ្នាំមុនដើម្បីឲ្យតម្លៃទំនិញរបស់ប្រទេសចិនកាន់តែថោកសម្រាប់ឈ្មួញបើធៀបជាមួយនឹងប្រទេសដទៃក្នុងការនាំចេញនៅសម្ភារៈរបស់ខ្លួនហើយយើងក៏ឃើញប្រទេសជប៉ុនកាលមួយរយៈមុនក៏ទស្សទាញក៏តាក់ទាញភ្ញៀវទេសចរបានខ្លាំងដែរដែលភ្ញៀវទេសចរមួយចំនួនហ្នឹងគាត់អាចដូរលុយជាលុយយ៉េនហើយទទួលបានលុយយ៉េនខ្លាំងអានេះក៏ជាអំណោយផលនៃដុល្លារខ្លាំងហើយដុល្លារខ្លាំងដុល្លារខ្សោយសុទ្ធតែមានផលប៉ះពាល់ទៅដល់ពិភពលោកអញ្ចឹងតុល្យភាពនៃដុល្លារខ្លាំងដុល្លារខ្សោយវាអាស្រ័យទៅលើបណ្ដាប្រទេសទាំងអស់ហ្នឹងថាគាត់ស្ថិតនៅក្នុងរំបត់សេដ្ឋកិច្ចមួយណាហើយយើងនិយាយពីដុល្លារតេតិនជាមួយនឹងវិស័យអចលនទ្រព្យនៅក្នុងនេះយើងបែងចែករឿងតថពីសិនបែងចែកគ្នាសិនតថពីណាហើយបន្ទាប់មកយើងអាចយកហេតុផលខ្លះមកនិយាយពីព្រោះកន្លែងនេះប្រហែលជារឿងខ្លះវាកន្លាច់ឬរឿងខ្លះក៏វាបត់បែនទៅតាមស្ថានភាពនៃសេដ្ឋកិច្ចរឿងទី1យើងនិយាយអំពីអ្នកដែលគាត់ជាប់បំណុលជាប្រាក់ដុល្លារ
ប្រសិនបើគាត់ជាអ្នកដែលបងរំលោភផ្ទះទិញផ្ទះជាប់រំលោភផ្ទះជាប្រាក់ដុល្លារនៅពេលដែលប្រាក់ដុល្លារខ្សោយអានឹងគឺជាសញ្ញាល្អសម្រាប់គាត់អ្នកដែលជាប់ហើយណាប៉ុន្តែវាអាចខ្លាយទៅជាសញ្ញាអាក្រក់សម្រាប់អ្នកដែលគាត់មិនទាន់ទិញផ្ទះណាប្រសិនបើសេដ្ឋកិច្ចរបស់ប្រទេសហ្នឹងមានកំណើនកើនឡើងតែប្រសិនបើសេដ្ឋកិច្ចរបស់ប្រទេសហ្នឹងធ្លាក់ដូចគ្នាដែរវាជារឿងល្អសម្រាប់អ្នកដែលគាត់ត្រូវការទិញផ្ទះទិញដីធ្លីទិញសម្បែងពីព្រោះនៅពេលដែលសេដ្ឋកិច្ចធ្លាក់នៅពេលដែលសេដ្ឋកិច្ចមិនអំណោយផលតម្លៃអចលនទ្រព្យតម្លៃទំនើបឋានវាក៏នឹងធ្លាក់ដែរប៉ុន្តែបើសិនបើសេដ្ឋកិច្ចល្អបើទោះបីជាដុល្លារធ្លាក់តម្លៃអចលនទ្រព្យទាំងអស់ហ្នឹងបែរជាកើនឡើងខ្លាំងទៅវិញដោយសារតែតម្រូវការនៃអ្នកវិនិយោគទាំងឡាយសូមចងចាំថាវិស័យអចលនទ្រព្យដូចមាសអញ្ចឹងគាត់ថាវិស័យអចលនទ្រព្យយើងប្រើពេលវេលាយើងប្រើជំនាញហើយយើងប្រើដើមទុនច្រើនវាក៏ពីមាសមនុស្សមួយចំនួនធំជុំវិញពិភពលោកមានអ្នកខ្លះគាត់វិនិយោគទៅលើផ្សារស្តុកហើយមានអ្នកខ្លះទៀតគឺជាស្ថិរអចលនទ្រព្យពីព្រោះអចលនទ្រព្យគឺជារបស់ដែលវាកើនថ្លៃបើធៀបជាមួយនឹងរយៈពេលនៃពេលវេលានៅពេលដែលដុល្លារខ្សោយមនុស្សមួយចំនួនធំឬក៏អ្នកវិនិយោគធំគាត់សម្លឹងមើលឃើញកន្លែងដែលមានសក្តានុពលហើយបង្វិលសាច់ប្រាក់របស់គាត់ជាប្រាក់ដុល្លារហ្នឹងចូលទៅក្នុងវិស័យអចលនទ្រព្យដើម្បីទុកខាតអញ្ចឹងនៅក្នុងចំណុចនេះយើងត្រូវបែងចែកប្រទេសដែលមានកលានុវត្តភាពដែលមានឱកាសក្នុងការរីកចម្រើនប្រទេសដែលមានសេដ្ឋកិច្ចល្អឬក៏និន្នាការសេដ្ឋកិច្ចរបស់គេល្អយើងនឹងឃើញវិស័យអចលនទ្រព្យរបស់គេនៅតែបន្តកើនឡើងបើទោះបីជាសេដ្ឋកិច្ចរបស់ពិភពលោកឬក៏ប្រាក់ដុល្លារហ្នឹងវាធ្លាក់ក៏ដោយក្តីឧទាហរណ៍ប្រទេសវៀតណាមបន្ទាប់ពីសក្តានុពលសេដ្ឋកិច្ចដែលមានការរីកចម្រើនដែលយើងកំណើន GDP ការឡើងរហូតដល់ 8% ឬក៏មានការទូទាយថាការឡើងរហូតដល់ 10% ស្របជាមួយនឹងភូមិសាស្ត្រនយោបាយដែលពិភពលោកចាប់ផ្ដើមបដូរខ្សែសង្វាក់ផលិតកម្មវៀតណាមកំពុងតែតាក់ទាញមនុស្សជាច្រើនអញ្ចឹងយើងអាចឃើញចំណុចនេះបានប៉ុន្តែឥឡូវយើងនិយាយអំពីដុល្លារខ្សោយណាប្រសិនបើដុល្លារខ្សោយហើយសេដ្ឋកិច្ចរបស់ប្រទេសនឹងមិនដំណើរការទេយើងនឹងឃើញវិស័យអចលនទ្រព្យស្ថិតនៅក្នុងការជាប់គាំងនេះមានរឿងពីរជាប់គាំងទី1ប្រសិនបើមានការសាងសង់ឬក៏ធ្វើគម្រោងថ្មីណាមួយតម្លៃនៃផ្ទះហ្នឹងគឺជួបនឹងអតិផរណាមានការកើនឡើងថ្លៃផ្ទះសម្បែងការតម្លៃនៃការសាងសង់ផ្ទះសម្បែងឡើងថ្លៃពីព្រោះរូបិយប័ណ្ណរបស់ប្រទេសហ្នឹងធ្លាក់ចុះនៅពេលដែលនាំចូលនៅគ្រឿងដែកស៊ីម៉ង់តឬក៏របស់ផ្សេងៗបរិក្ខារដើម្បីយកទៅសាងសង់ផ្ទះតម្លៃទំនិញទាំងអស់ហ្នឹងដែលវាកើនឡើងធៀបជាមួយនឹងរូបិយប័ណ្ណរបស់ខ្លួនដូរទៅជាប្រាក់ដុល្លារហើយយកប្រាក់ដុល្លារទៅទិញនៅសម្ភារៈទាំងអស់ហ្នឹងអញ្ចឹងរឿងទី1ដែលយើងដឹងគឺអតិផរណានៃការសាងសង់ផ្ទះគឺកើនឡើងថ្លៃអតិផរណានៃការសាងសង់ផ្ទះគឺកើនឡើងថ្លៃប៉ុន្តែសួរថាតម្លៃអចលនទ្រព្យងារទៅជាបែបណាតម្លៃអចលនទ្រព្យគឺធ្លាក់ចុះដោយសារតែតម្រូវការរបស់អចលនទ្រព្យមិនមានទេអញ្ចឹងអ្នកដែលគាត់មានបញ្ហាតទៅជាមួយនឹងវិបត្តិសេដ្ឋកិច្ចតទៅជាមួយនឹងបំណុលគាត់ត្រូវតែបង្វែរទ្រព្យសម្បត្តិរបស់គាត់ហ្នឹងទៅជាសាច់ប្រាក់មកវិញជាសាច់ប្រាក់ដើម្បីយកមកប្រើប្រាស់អញ្ចឹងតម្លៃអចលនទ្រព្យធ្លាក់ចុះតាមរយៈតម្រូវការសាច់ប្រាក់និងតម្រូវការអចលនទ្រព្យតម្រូវការផ្ទះសម្បែងតម្រូវការដីធ្លីប៉ុន្តែតម្លៃនៃការសាងសង់ដែលយើងហៅថាការជាប់គាំងហ្នឹងវាមានការកើនឡើងថ្លៃវាជារឿងស្មុគស្មាញហើយវាជារឿងនៃសញ្ញាមិនល្អសម្រាប់ប្រព័ន្ធសេដ្ឋកិច្ចដែលកំពុងតែកើតមានបើសិនបើថ្ងៃខាងមុខសម្រាប់ប្រទេសកម្ពុជាណាថ្ងៃខាងមុខប្រទេសកម្ពុជាមានពលរដ្ឋជាច្រើនកំពុងតែជាប់បំណុលជាប្រាក់ដុល្លារប្រសិនបើប្រាក់ដុល្លារកាន់តែខ្សោយទៅមានរឿងខ្លះក៏ល្អសម្រាប់ប្រទេសកម្ពុជាហើយមានរឿងខ្លះក៏ពិបាកសម្រាប់ប្រទេសកម្ពុជាដែរការបំណុលមួយចំនួនអាចនឹងធូរស្រាលការនាំចូលអាចនឹងកើនឡើងថ្លៃពីព្រោះយើងត្រូវការប្រាក់ដុល្លារក្នុងការនាំចូលហើយការនាំចេញរបស់យើងអាចនឹងចុះថោកនេះគឺជារឿងល្អនិងរឿងអាក្រក់តាក់ទងជាមួយនឹងប្រាក់ដុល្លារដែលកំពុងតែកើតយើងអាចមើលគំរូនៅប្រទេសជប៉ុនដែរដែលប្រាក់ដុល្លារធ្លាក់ចុះរហូតដល់ទៅដក 25% មានន័យថាការនាំចូលរបស់ប្រទេសជប៉ុនដែលយកលុយរបស់ខ្លួនទៅដូរជាប្រាក់ដុល្លារធ្វើឲ្យទំនិញនៃការនាំចូលកើនឡើងថ្លៃទំនិញនៃការនាំចេញចុះថោកហើយវិបត្តិប្រាក់ខែជាមួយនឹងតុល្យភាពនៃតម្រូវការទៅលើមុខទំនិញប្រចាំថ្ងៃគឺជារឿងមួយដែលស្មុគស្មាញប្រសិនបើអតិផរណាវាបានកើតឡើងចំពោះប្រទេសនោះតែបើសិនជាទំនិញរបស់គេរក្សាថែបានល្អទេអានោះគឺជារឿងផ្សេងមួយទៀតនេះគឺជាអ្វីដែលខ្ញុំអាចជម្រាបជូនបងប្អូនអាននៅក្នុងថ្ងៃទី29ខែមេសាឆ្នាំ2026សូមផ្ទាបផ្ទាត់រាល់ព័ត៌មានដែលបងប្អូនទទួលបាននិងការបង្ហាញទស្សនៈដែលបញ្ហាញចេញដើម្បីការពារទស្សនៈរបស់បងប្អូននិងនិន្នាការរបស់បងប្អូនកុំឲ្យធ្លាក់ជ្រុលទៅលើផ្នែកណាមួយដែលនាំនៅរឿងមិនល្អសម្រាប់បងប្អូនរាល់ការនិយាយទាំងអស់វាគ្រាន់តែជាទស្សនៈមិនឆ្លុះបញ្ចាំងអំពីតថពិតឬក៏មិនឆ្លុះបញ្ចាំងអំពីតថទាំងអស់នៃសង្គមទេវាទ្រាំតែជាផ្នែកពិតមួយជ្រុងដែលយើងអាចមើលឃើញ
ហើយក៏មិនបានឆ្លុះបញ្ចាំងអំពីនិន្នាការនយោបាយឬក៏អង្គការលេខណាមួយផងដែរសូមអរគុណសូមជម្រាបលា